ហើយបងប្អូនខ្ញុំរត់ឯកចាយចាស់ចាស់ហើយបងប្អូនខ្ញុំបាត់ឈឺស្កាត់ជាច្រើនព្រោះដើម្បីពួកខ្ញុំនៅក្នុងសម្ញាំសុខមកទៅវិញពួកខ្ញុំឡៃរស់នៅបាត់បងហើយពេលដល់ព្រាមដល់ដល់ទឹកនៅពួកខ្ញុំមកទីនោះការរស់នៅពួកខ្ញុំហើយឥឡូវនេះ